សល់យល់មកច្រើនមែនតើនៅសល់ច្រើនមែនតើដែលយើងត្រូវរៀនមួយគ្នាឥឡូវបងមើលយើងបន្តតាណាទៅមុខឲ្យគ្នាយើងខំរៀនណាអូនប្រឹងប្រែងទាំងអស់គ្នាណាមានអីក្រៅពីខំប្រឹងប្រែងហ្នឹងអើយអឺដូចបងនិយាយចឹងអាមនុស្សស្ទើរតែ90%បានបរាជ័យដោយសារតែការខិតខំប្រឹងប្រែងហ្នឹងមិនមែនបរាជ័យដោយសារតែមិនបានធ្វើទេភាគច្រើនបរាជ័យដោយសារមិនខំព្យាយាមបើយើងធ្វើហើយយើងបរាជ័យនឹងជារឿងផ្សេងទេណាអូនតែមនុស្សភាគច្រើនគឺបរាជ័យនៅត្រង់កន្លែងព្យាយាមហ្នឹងមកគឺបានបងណាគឺប្រមាណថារៀនរៀនទៅពិបាកទៅរៀនអត់សូវតន់ទៅបោះបង់បាក់ឃើញអត់ចឹងហើយទោះបីពិបាកប៉ុណ្ណាក៏ដោយប៉ុន្តែឯងទៅរៀនមួយគ្រូណាទៀតក៏នៅតែអញ្ចឹងដែរហេតុអីបងហ៊ាននិយាយអញ្ចឹងមកពីឯងគិតថាឯងទៅអត់ទាន់ឯងគិតថាឯងទៅទាន់មកអូនឯងកុំគិតថាមេរៀនគេរៀនដល់កន្លែងនេះមេរៀនគេរៀនដល់កន្លែងនោះខ្ញុំបានរៀនពីដើមមករៀនធ្វើម៉េចទាន់អត់អញ្ចឹងទេសំខាន់អូនឯងមើលអ្វីដែលបងបកស្រាយនៅថ្ងៃហ្នឹងអូនឯងយល់អត់យល់បងនិយាយអត់ឧបមាថាពាក្យទ្រីងគឺជាពាក្យផឹកបបែថាផឹកស្អែកឡើងគេអាចហៅថាត្រៃបានអត់ទេវានៅពាក្យទ្រីងហ្នឹងបងចង់និយាយថាវាមិនអាចកែប្រែបានទេសំខាន់អូនឯងមើលនៅថ្ងៃហ្នឹងឲ្យយល់មិនចាំបាច់មានគ្រឹះគ្រប់គ្រាន់ទេឲ្យតែចេះបានប៉ុណ្ណឯងនឹងគឺគ្រប់គ្រាន់ហើយសំខាន់អូនឯងអឺរៀននៅរៀននៅក្នុងម៉ោងនេះថ្ងៃនេះថ្ងៃទីប៉ុណ្ណឹងអូនឯងមើលអ្វីដែលបងនិយាយនឹងយល់អត់អានឹងចាប់ហើយបើអូនឯងមើលយល់មានន័យថាអូនឯងប្រកែខ្លាចតែបងបញ្យល់ទៅអូនឯងមើលអត់យល់តែអានឹងជារឿងមួយគ្រោះថ្នាក់អូនឯងមើលទៅយល់អញតែខ្លាចស្អីមិនចឹងហ៎អឺឥឡូវនេះបងអូនមើលយើងរៀនដល់ប្រហែលទ្រឹស្ដីបទហើយបងអូនរាប់មើលខ្លួនឯងទៅណាអូនបងចេះទៅអូនឯងបើមិនចូលរៀនទេអូនឯងកាន់តែឆ្ងាយទៅឆ្ងាយទៅបងអូនកុំធ្វើអញ្ចឹងណាជាបងទៅណាទៅតាមស្រួលវាទៅទោះបីពេលខ្លះបងអូនមិនបានកត់ក៏បងមិនបខំដែរពួកបងអ្នករៀនគឺបងដឹងណាពេលខ្លះបងរៀនជាមួយគ្រូបងបងមិនដែរទាំងកត់ដែរហ្នឹងបងកត់ថ្ងៃសៅរ៍អាទិត្យអីអញ្ចឹងអូនពេលខ្លះមិនកត់ទៀតដោយសារតែខ្លះបងចេះបងបានកត់ដែរហ្នឹងកត់តែកន្លែងណាដែលយើងមិនគិតថាយើងមិនអាចចេះអីទៅបូកកន្លែងណាយើងចេះច្បាស់ហើយបងអូនមិនឡងអាចចោលបានណាមិនចាំបាច់ដល់ថ្នាក់កត់ទេបងមិនទីមទាបងអូនកត់ទេបើបងអូនពិបាកទៅអូខេបងអាចយកឯកសាររបស់បងហ្នឹងយកទៅ copy បានតែបងផ្ញើជា PDF អត់ផ្ញើជា PDF ឲ្យទៅអូនយកទៅ print ទៅអូនអស់យ៉ាងចាំ5000 10000បងចំណាយទៅកុំឲ្យបាក់កត់បាក់ស្អីបងអូនយកទុកសម្រាយទៅកន្លែងណាខុសបងអូនកែខ្លួនឯងទៅមិនអញ្ចឹងអូនណាហើយមិនចាំបាច់ថារៀនដល់មេរៀននេះខ្ញុំរៀនអត់ទាន់ទៅបងមិនចាំបាច់អញ្ចឹងទេសំខាន់អូនឯងមើលថ្ងៃហ្នឹងបងរៀនហ្នឹងយល់អត់បងស្គាល់និយាយប៉ុណ្ណឹងទេអូខេឥឡូវយើងតដំណើរទៅមុខកុំឲ្យខាតពេលវេលាណាអូនបាទអញ្ចឹងដូចតាដូចបងនិយាយអញ្ចឹងណាអូនយើងនិយាយអំពីទ្រឹស្ដីបទស្តេវ៉ាទ្រឹស្ដីបទស្តេវ៉ាវាមានតលៈតំណបែបនេះបងអត់ទាន់ដាក់លំហាត់ឲ្យទេលុះត្រាតែបងកែដល់ទ្រឹស្ដីបទកន្លះបន្ទាត់ពុះមុំសិនបានប្រើលំហាត់ទៅបានទ្រំទលាយតិចណាអូខេអានេះទ្រឹស្ដីបទស្តេវ៉ាតែពិតក៏វាមានលំហាត់អនុវត្តដែរប៉ុន្តែបងអត់ទាន់ដាក់ឲ្យវាមានច្រើនណាស់លំហាត់អូនណាដែលយើងត្រូវអនុវត្តឥឡូវបងសុំកែបាន3ទៅ4ទ្រឹស្ដីបទសិនដើម្បីបងដាក់លំហាត់អនុវត្តទៅបងអូនចេះខ្លះដូចជាទ្រឹស្ដីបទកន្លះបន្ទាត់ពុះមុំអីចឹងទៅណាឥឡូវយើងបានមេយើងអានទ្រឹស្ដីបទមេយ៉ាទ្រឹស្ដីបទស្តេវ៉ាហើយទ្រឹស្ដីបទមេយ៉ាទ្រឹស្ដីបទមេយ៉ាបងអូនមើលគេថាគេមានត្រីកោណ ABC ដែលមានរង្វាស់ជ្រុង AB ស្មើ C ភាគយ៉ាងឯងតាំងតាមិនអញ្ចឹងគេតាំងអញ្ចឹងណាបងប្អូនគ្នាតាង D គឺជាចំណុចកណ្ដាលនៃ BC ពាក្យថា D គឺជាចំណុចកណ្ដាលបងអូនឃើញទេប្រសិនបើគេចង់បានថា D នេះគឺជាចំណុចកណ្ដាលគេប្រកាសជាប្រាប់ថាវានៅកណ្ដាលហើយបងអូនមើលករណីទ្រឹស្ដីបទនេះវិញស្តេវ៉ាតគ្រប់ចំណុច P នៅក្នុងជ្រុង BC មានន័យថា P នេះនៅតាណាក៏បានដែរក៏វាផ្ទៀងផ្ទាត់សម័យកាលនឹងដែរគ្រាន់តែថានៅក្នុងករណីមួយទៀតប្រសិនបើ P នឹងវានៅចំកណ្ដាលគេឲ្យឈ្មោះវាមួយទៀតគេឲ្យឈ្មោះវាថាទ្រឹស្ដីបទមេយ៉ាងចាំស្ដីបងឲ្យបានណាតាំង A គឺជាចំណុចកណ្ដាលនៃ BC ហើយតាង MAD ស្មើ MA ពីទូទៅប្រំវោះជ្រុងប្រវែងមេយ៉ាងគេតាំងវាជា MA អូនមេយ៉ាងគឺជាអ្វីអូនមេយ៉ាងគឺជាបន្ទាត់ដែលគូសចេញមកពីកំពូលមកចំពាក់កណ្ដាលបាទឃើញអូនត្រីកោណ ABC មានរង្វាស់ជ្រុង AB ស្មើ C តាំង D គឺជាចំណុចកណ្ដាលជំហានដែលបងអូនត្រូវធ្វើបងអូនគូត្រីកោណ ABC ផ្លឹកបងគូត្រីកោណ ABC ដែលមាន D គឺជាចំណុចកណ្ដាលនៃ BC អានេះគឺជាត្រីកោណ A B C D គឺជាចំណុចកណ្ដាលមានន័យថាប្រវែងនេះស្មើជាមួយនឹងប្រវែងនេះមានន័យថាប្រវែង BD ស្មើជាមួយនឹងប្រវែង CD អញ្ចឹងបើសិនជាយើងតាំង BC ស្មើ A កាលណាប្រវែងពីរនឹងស្មើកាលណាប្រវែងអស់នឹងស្មើ A អញ្ចឹងនាំអានេះស្មើ A លើ2អានេះក៏ A លើ2ដែរទើបយើងបោកចូលគ្នាទៅបានចេញអីគេចេញអក្សរ A វិញព្រោះអានេះគឺជាលក្ខណៈមេយ៉ាងមេយ៉ាងគឺជាបន្ទាត់ដែលគូសចេញមកពីកំពុងមកចំពាក់កណ្ដាលបាទឃើញអូន គ្រប់មេរៀនបងតែងតលំអិតឲ្យអញ្ចឹងណាបងតែងតលំអិតឲ្យអញ្ចឹងនៅពេលដែលបងអូនមិនយល់បងអូនសួរមកណាកុំឲ្យនៅក្នុងស៊ូមអស់គ្នាទៅបានឆាប់បានឆាប់នេះអូនណាបងសុខចិត្តបងបញ្យល់ឲ្យលំអិតប៉ុន្តែបងមិនចង់ទៅលឿនពីតែបងអូនមិនចេះអ្វីសោះទេកាលណាបងអូនទៅលឿនបងអូនបានច្រើនប៉ុន្តែបងអូនកុំភ្លេចពីគោលការណ៍ដើមរបស់បងអូនដែលបងអូនគិតថាបងអូនរៀនបងអូនយកចេះមិនមែនបងអូនរៀនយកលបឿនទេបងអូនរៀនយកគុណភាពមិនមែនរៀនយកលឿនទេបងអូនត្រូវចាំថាបងអូនរៀនបងអូនរៀនយកការចេះយកគុណភាពបងអូនមិនមែនរៀនយកលបឿនទេបើបងអូនរៀនយកលបឿនអានឹងប្រហែលជាចប់ហើយរៀនអត់ចេះទេណាឥឡូវបងអូនមើល D គឺជាចំណុចកណ្ដាលអានេះមិនប្រវែង A ចាអានេះមិន A លើ2អានេះមិន A លើ2ហោះប្រវែងនេះគឺជាប្រវែង B ប្រវែងនេះគឺជាប្រវែង C គេឲ្យស្រែបញ្ជាខំប្រឹងប្រែងណានេះយើងអូនមានអីទេឃើញឯងចូលរៀនទាំងអស់គ្នាអស់ទៅវាបងវាសប្បាយចិត្តដែរណាបានគ្នាយើងចិត្តតែខំប្រឹងប្រែងទៅគ្រូក៏ខំប្រឹងអូនឯងក៏ខំប្រឹងទៅបានជោគជ័យទាំងអស់គ្នាទៅណាមានអីក្រៅពីប៉ុណ្ណឹងទេអូនឯងមើលតើអ្នកលេខ1ផ្ទះដឹងអូនគេលើកទៅកាន់ខ្លាំងអូនកែប្រែពីដំបងគេបិទឥឡូវកែប្រែសឹងតែ180ដឺក្រេឃើញឃើញគេផុសហើយអានឹងវាគឺជាចំណុចចាប់ផ្ដើមរបស់បងអូនហើយបងអូនរៀនមកបងនេះបងអូនបើសិនជាបងអូនយកចិត្តទុកដាក់បងអូនសង្កត់ឲ្យជ្រៅប្រឡងហារូបករណ៍ក៏បងអូនងាយទេសំខាន់បងអូនចេះភាសាទៀតណាភាសាហ្នឹងគឺសំខាន់ដែរណាវាមិនសំខាន់អីគឺដល់តែសំខាន់ហ្មងឥឡូវបងមើលគេឲ្យស្រែបញ្ជាក់ថា MA ការ៉េស្មើ B ការ៉េដក C ការ៉េនៅលើ2ដក A ការ៉េលើ4បងជាទូទៅនេះ AD ណាអូន AD គេតាំងវាជា M MA មេយ៉ានមេយ៉ានគេតាំងវាជាអក្សរ M ប្រវែង AD ហ្នឹងគឺជាប្រវែងមេយ៉ានពូមេយ៉ានគឺជាបន្ទាត់ដែលគូចេញមកពីកម្ពូលមកចំពាក្យកណ្ដាលបាតណាមកចំពាក្យកណ្ដាលបាតអញ្ចឹងប្រវែង AD នេះគេតាំងជា MA នេះបងនេះតាំង AD ជា MA ស្រាប់បញ្ជាក់ថា MA ការ៉េស្មើ B ការ៉េបូក C ការ៉េនៅលើ2ដក A ការ៉េលើ4បងអាចចាំថាកាលណាកាលណាគូចេញមកពីកម្ពូល A វាដក A ការ៉េលើ4ហើយកាលណាវាចេញគូគូមកចេញមកពីកម្ពូល B វាដក B ការ៉េនៅលើ4ហើយកាលណាវាគូចេញមកពី C អញ្ចឹងនំប្រកាសជាដក C ការ៉េនៅលើ4ហើយគាត់ថាបងស្រាយតែមួយទេ3ទៀតគឺ2ទៀតគឺបងអូនស្រាយខ្លួនឯងទៅណាតែពិតមិនបាច់ស្រាយក៏បានដែរយើងស្រាយតែមួយហ្នឹងបងអាចប្រើបានមិនចឹងអូខេបងឃើញហ្នឹងទ្រឹស្បត់មេយ៉ានទ្រឹស្បត់មេយ៉ានពេលទៅបាក់ស្រាយបងប្រើតាមទ្រឹស្បត់ស្តេវ៉ាតមកណាហេតុបានប្រើតាមទ្រឹស្បត់ស្តេវ៉ាតកើតកើតបងអូនអាច apply គ្នាបានមានថាបងអាចផ្សារភ្ជាប់គ្នាពីទ្រឹស្បត់ស្តេវ៉ាតមកទ្រឹស្បត់មេយ៉ានបងអូនមើលទ្រឹស្បត់ស្តេវ៉ាតរបស់យើងទ្រឹស្បត់ស្តេវ៉ាតគ្រប់ចំណុច P នៅនៅនៅលើជ្រុង ABC គឺផ្ទៀងផ្ទាត់សម័យកាលនេះជានិច្ចគឺផ្ទៀងផ្ទាត់សម័យកាលនេះជានិច្ចអញ្ចឹងបើសិនជា P នេះវានៅកណ្ដាលវិញវាមិនត្រួតជាមួយនឹង D អញ្ចឹងទៅមានន័យថាប្រវែង BD ស្មើប្រវែង CD ឬមួយក៏អានេះជា P P នៅកណ្ដាលអញ្ចឹងដោយសារជាមេយ៉ានឬមួយក៏ប្រវែង BP ស្មើជាមួយនឹង CP អញ្ចឹងមានន័យថា M ស្មើ N ហើយនៅក្នុងករណីនេះបងមើលនេះបើសិនបើ P នេះវានៅចំកណ្ដាលមានថាវាត្រួតជាមួយ D ណាវានៅចំកណ្ដាលអញ្ចឹងអញ្ចឹងមានតែ M នឹងស្មើ N ហើយមិនស្មើ A លើ2យល់ទេអញ្ចឹងមានន័យថាបងបងអត់ចង់សម្រាយទៀតទៀតទេគឺបងប្រើតាមទ្រឹស្បត់ Stewart យកតែម្ដងមានន័យថាបងប្រើតាមហើយបើបងអូនទៅចូលថ្មីបងអូនទៅមើលទ្រឹស្បត់ Stewart មើលទ្រុសទ្រុសឡើងវិញមកបើបងអូនមិនបើបងអូនគិតថាមិនចាំបាច់ទៅមើលវីដេអូក៏បានដែរបងអូនមើលតែ file ដែលបងផ្ញើឲ្យទៅព្រោះថាបាក់ពេកនាំមកបាក់រក file ឲ្យ copy មកណា print ជាសភៅមកមានតែអស់តែប្រហែលនេះទេចំណាយលុយខ្លះទៅណាយើងយកមកវិនិយោគលើការសិក្សាតែមានអ្វីទៅគួរស្ដាយតាមទ្រឹស្ដីបទដែលគេអូនតាមទ្រឹស្ដីបទ Stewart S T E W A R Z តាមទ្រឹស្ដីបទ Stewart អីគេអូនយើងមាន AP AP ការ៉េស្មើ MB ការ៉េអឺឲ្យដាក់ចេះក៏បានដែរដាក់ AD យកតម្រងក៏បានដែរណា AD ការ៉េនេះអា P ហ្នឹងគឺវានៅចំ P ហ្នឹងវាត្រួតជាមួយ D ហ៎ P ហ្នឹងវាត្រួតជាមួយ D ទ្រឹស្ដីបទ Stay ទ្រឹស្ដីបទ Stewart P វានៅតាណាក៏បានដែរប៉ុន្តែនៅក្នុងករណីវាបើសិនជា P នៅចំកណ្ដាលវាខ្លាចជាទ្រឹស្ដីបទមេយ៉ាណាគាត់ថាមេយ៉ានឡើយហ្នឹងគេតាំងវាជា D ហ្នឹងទៅក៏ដូចតែគ្នា P ក៏បាន D ក៏បានដែរអូខេទ្រឹស្ដីបទ Stewart វាមិនគេអូនមិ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 នផងមើលណាទ្រឹស្ដីបទ Stewart របស់យើងណាចេះនេះទ្រឹស្ដីបទ Stewart របស់យើងយើងមាន AP ការ៉េឬមួយក៏ប្រវែង MA មកអញ្ចឹងស្មើឲ្យគេអូនផងមើលនេះ MB ការ៉េណា MB ការ៉េបូកឲ្យ NC ការ៉េ NC ការ៉េនៅលើ M បូក N ដក MN ណាអាហ្នឹងគឺស្បត់ Stewart របស់យើងអអានេះគឺជា M អានេះគឺជា n អានេះ BC នៅដដែលទេអញ្ចឹង MB ការ៉េ MB ការ៉េមានន័យថា M របស់យើងគឺ BD ហ្នឹងហើយ M គុណឲ្យ B ការ៉េអើបូកឲ្យ n n របស់យើងគឺវែងនេះប្រវែងនេះណាប្រវែង CD បូកឲ្យ n C ការ៉េនៅលើ M បូក n មានន័យថាប្រវែង BD បូក CD ដកឲ្យ MN បងមើលណានេះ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 ដកឲ្យ MN នេះឃើញហ្នឹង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 បងនេះ BD គុណឲ្យ CD ដកឲ្យ MN នេះប៉ុន្តែនៅក្នុងករណីទ្រឹស្ដីបត់ Stewart របស់យើង D វានៅកណ្ដាលអូនណាជាទូទៅ Stewart វាមិនផ្ទៀងផ្ទាត់សម័យកាលនោះទាំងអស់ D នៅតាណាក៏បានដែរប៉ុន្តែក្នុងករណីបើសិនជា D ចំកណ្ដាលប្រវែង M ស្មើ N ទៅបងគាត់ជំនួសតើអញ្ចឹងបើ M ស្មើ N អូនអានេះប្រវែង MA ណាអូនខ្លាច MA ការ៉េអញ្ចឹងទៅ AD មិនស្មើ MA អ M ស្មើ N អានេះអីគេអូន BD BD គឺ A លើ2ណាគុណឲ្យ B ការ៉េបូកឲ្យប្រវែង CD គឺមិនស្មើជាមួយនឹង BD ហើយស្មើ A លើ2ហ្នឹងស្មើតែគ្នាហ្នឹងមិនអញ្ចឹងហ៎គុណឲ្យ C ការ៉េនៅលើ BD បូក CD BD បូក CD រង្វាស់វាគឺស្មើ A ហ្នឹងហើយដកឲ្យ MN នេះ MN ឬមួយក៏ BD គុណ CD នេះ A លើ2គុណ B A លើ2ណា BD គុណ CD BD គុណ CD A លើ2គុណ A លើ2អូខេអត់អីទៅបាក់ណាខិតខំប្រឹងប្រែងខ្លួនឯងមើលបងនិយាយត្រង់ទៅបងចិត្តតែណែនាំទៅណាកូនសិស្សទាំងអស់គ្នាអ្វីដែលល្អយកទៅអ្វីដែលខ្ញុំគិតថាខុសមិនយកទេបងចិត្តតែព្យាយាមណែនាំទៅខ្លាចខ្លួនឯងនឹងរៀនទៅពិបាកអីចឹងរៀនទៅអត់សូវយល់អញ្ចឹងទៅតែពិតមុខជាដល់តែយើងតាំងចិត្តឬចេះដូចគ្នាណាណោះអូខេអឺអឺអានេះចាប់ A ជាកតាមកស្រួលចោលប្រហែលមកណោះចាប់ A ជាកតាស្រួលមកពីបែងឲ្យហើយមកគេអត់ចឹងអានេះវាស្មើគេស្មើ B ការ៉េនៅលើ2បូកឲ្យអានេះយើងចាប់ A ជាកតាមានអក្សរ C ការ៉េលើ2ណាបងសេកាត់តិចណាបងសេកាត់តិចដោយសារយើងសម្រុកយើងជាសិស្សបកាយយើងសេកាត់តិចទៅមិនស្អីទេដកឲ្យ A ការ៉េលើ4ដោយសារបងចាប់ A ជាកតានេះអានេះមាន A អានេះមាន A យើងចាប់ A ជាកតាស្រួលមួយភាគបែងចោលខ្វាច់ចឹងណាចឹងវាស្មើ B ការ៉េហើយចាប់ពីកែទ្រឹស្ដីបត់ប្រហែលជា30ប្រហែលជាបងរកមើលប្រហែលជាខ្ទង់20 30អស់ហ្នឹងនិយាយ30ហ្នឹងប្រហែលហ្នឹង20ទៅកែអស់ហើយយើងចាប់អានកែ IMO សភៅចិនហ្នឹងណាហើយលំហាត់ប្រទេសបងផ្ដោតសំខាន់ទៅលើ3ហ្នឹងបងប្អូនយកទៅត្រៀមខេត្តត្រៀមប្រទេសហ្នឹងហើយសភៅចិនក៏មិនទាន់អស់ចំហាយដែរបងនៅខ្លាចតែទុកចិត្តបងអត់ហ៊ានទុកចិត្តថាវាអត់ចេញទៀតទេអញ្ចឹងបងត្រូវតែបរៀនណាបងមិនចាំបាច់ភ័យទេតែបងបរៀនបរៀនហើយប៉ុន្តែសភៅចិននេះគឺធ្ងន់កណាស់បើបងមិនតាមបងឲ្យទាន់ទេបងទៅមុខរួចទេវាទៀមទាទ្រឹស្ដីបត់ទាំងអស់ហ្នឹងយកទៅប្រើណាណោះពិតបានអីមានតែទៅបាអូនថតនេះបងមិនដឹងថាបាក់អត្រាសោះអេបងនិយាយចឹងក៏វាមិនត្រូវដោយសារបងរៀនវាច្រើនហើយណាបងរៀនប្រហែលឆ្នាំហើយថតនេះមានហ្នឹងបងផ្ដោតទៅលើថតនេះមានទេណាការបងនៅរៀនសពកាយទី10ឯហ្នឹងរហូតដែលបងអាចខ្លាយទៅជាសិស្សម្នាក់ដែលអាចគិតថតនិមិត្តចេញដោយពេលទៅប្រឡងណាពេលទៅប្រឡងអាថតនិមិត្តបងគិតអត់បងមើលអត់ចំទេប៉ុន្តែបងគិតចេញណាដោយសារអីបានគ្រឹះហ្នឹងហើយបានអាសម្រាយហ្នឹងហើយណាអូនយល់ច្បាស់គេដើរខុសបងឆ្ងាយប្រចាំបងដើរបងដើរបងធ្វើសិប្បកម្មប្រចាំបងដើរមិនដើរតាមទេបងដើរធ្វើតែខ្លួនឯងទេដូចចាអាលំហាត់បងប្រឡងគេដើរតាមដេរវេណាបងវត្តលេងទ្រឹស្ដីអឺទ្រឹស្ដីបត់វិយេតយកបរោតាមកម្លាំងបាយតែកម្លាំងបាយសួរចេញអត់ចេញត្រូវត្រូវទៀតកន្លែងឃើញចោលដក7ទេត្រូវ20បន្ទុកបងឈ្នះគេបងគិតថាឈ្នះគេដោយសារហ្នឹងដោយសារគេបងគិតថាគេអាចនឹងរនឹកអត់ចេញប៉ុន្តែបងបងដឹងថាបងទាល់ច្រកឲ្យបងអត់មានផ្លូវណាទេមានតែប្រើវិធីសាស្ត្រមួយនឹងទេទៅហើយដោយសារបងដឹងថាប្រធាននឹងវាវែងវាពលាតណាគេឲ្យដូចជាស្អីគេទេមានណាគេចាំចាំវិញ្ញាសាបងប្រឡងឯងព្រៃវែងអូនមើលអ្នកដែលព្រៃវែងអូនអាលំហាត់វិញ្ញាសាទី1លំហាត់ចុងក្រោយគេហ៎នឹងឲ្យចុងក្រោយគេបងនិយាយរួមថាគិតតាមកម្លាំងបាយក៏បានដែរប៉ុន្តែអានឹងវាជាល្បិចវាជាប្រាជ្ញាមួយដែលបងអាចគិតចេញបានអូនសួរថា20បន្ទុកឯងគិតមើល20បន្ទុកគេដាក់យកឈ្នះចាញ់អូនទោះបីបងមិនអាចគិតតាមផ្លូវដែលស្រួលបានប៉ុន្តែយ៉ាងហោចណាស់ក៏បងគិតចេញដែរណាទោះបីដូចជាការរៀនលំបាត់ប្រទេសអញ្ចឹងឲ្យលំហាត់ធននិមិត្តចុងជួនកាលបងគិត2ថ្ងៃបងគិតចេញប៉ុន្តែទោះបីបងមិនដើរតាមគេក៏បងគិតចេញដែរឃើញអត់គាត់ថាអត្រាកំណែបងវារៀងវែងឆ្ងាយទៅប៉ុន្តែសួរថាបង យល់អត់យល់ច្បាស់អត់ច្បាស់មួយវាអញ្ចឹងឯងហើយអត់ទេបើបងបងចេះរត់ឃើញចេញវាវាមិនវាអាស្រ័យលើការសិក្សារបស់បងអូនណាបងអូនរៀនច្រើនណាបងអូនចេះច្រើនណាបងកុំសួរបងមិនត្រូវធ្វើអញ្ចឹង no អត់មានហេតុផលទេអូនត្រូវតែធ្វើអញ្ចឹងបានចេញហេតុផលគឺត្រូវតែធ្វើអញ្ចឹងយើងរៀនច្រើនទៅយើងចេះច្រើន OK អានេះសម្រាយទ្រឹស្ដីបទមេយ៉ានឥឡូវបងកែមួយទៀតហើយយើងចាប់ផ្ដើមអនុវត្តលំហាត់ទាំងអស់គ្នាណាអនុវត្តអនុវត្តឲ្យច្បាស់បន្តិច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 ទៅលំហាត់អនុវត្តលើទ្រឹស្ដីបទប្រហែលហ្នឹងហើយយើងចាប់ផ្ដើមកែទៀតណាកែដូចជាទៀតទ្រឹស្ដីបទអឺតូលេមីទ្រឹស្ដីបទសេវ៉ាប៉ាស្កាល់ស៊ីមសុនកែបន្តបន្តបន្តទៅរហូតហ្នឹងហើយមានលំហាត់អនុវត្តលើហ្នឹងទៅណាដល់ប៉ាស្កាល់ហ្នឹងជារឿងងាងតិចដោយសារយើងកែពីប្រទេស2023 OK ទ្រឹស្ដីបទកន្លះបន្ទាត់ពោះមុំប្រហែលអានេះ6ហ៎7យើងនិយាយអំពីទ្រឹស្ដីបទកន្លះបន្ទាត់ពោះមុំទ្រឹស្ដីបទអីមានលំហាត់ខ្លះគេឲ្យកណនី MA ការ៉េបូក MB ការ៉េបូក MC ការ៉េកុនគេថាអីគេគេមានត្រៃកោណ ABC មាន D D E S គឺជាចំណុចកណ្ដាលទៅបងធ្លាប់ឃើញខេត D E S នៅចំណុចកណ្ដាលនៅជុំមួយមួយទៅគេតាំងអឺ AD ស្មើ MA នេះស្មើ MB នេះស្មើ MC ក៏គេគាត់ឲ្យកណនី MA បូក MB បូក MC បងប្អូនចាំទ្រឹស្ដីបទនេះយ៉ាងដាក់រូបមន្តយកផ្លឹបផ្លឹបផ្លឹបចេញច្រឡំបងប្អូនមិនមើលចំទេមិនស្គាល់មិនស្គាល់ទ្រឹស្ដីបទហ្នឹងទេបងប្អូនរលឹកមិនងាយចេញទេឧបមាថាអានេះវាចំកណ្ដាលអញ្ចឹងទៅអានេះវាចំកណ្ដាលហ្នឹងទៅបងតាំងវាជាអឺមានលំហាត់ប្រទេសមានមានលំហាត់ខេត្តមួយចេញជា F អានេះតាំងជា MB អានេះតាំងជា MC មកគេឲ្យកណនី MA ក្រេបូក MB ក្រេបូក MC ក្រេបងប្អូនមិនស្គាល់ទ្រឹស្ដីបទហ្នឹងទេបងប្អូនទៅកណនីមិនចេញមិនចឹងចាំមកឲ្យរៀនទ្រឹស្ដីបទហ្នឹងទ្រឹស្ដីបទកន្លះបន្ទាត់ពោះមុំណាហើយមិនចាំបាច់ភ័យថាអឹងរៀនមិនទាន់គេរៀនអត់ឆ្ងាយបងអូនរៀនទៅតាមដំណើរទៅសំខាន់បងអូនមើលកណ្ដឹងបងយល់អត់ទ្រឹស្ដីបទកន្លះបន្ទាត់ពោះមុំអ្នកបកកែថោនិមិត្តហ្នឹងបកកែខួរបាគេអស់ចោលណាថោនិមិត្តមិនងាយតែខំខ្លងណាវាមិនងាយតែសោះរៀនចេះទេពិចារសិស្សវាចូលចិត្តចាំរូបមន្តយកណាអូនអឺទ្រឹស្ដីបទកន្លះបន្ទាត់ពោះមុំអឺឧបមាថាគេមានត្រៃកោណ ABC មកខ្ជិលទៅសេប្រធាន copy មកច្បាស់ទៅលឿនណាគេមានត្រៃកោណ ABC ភាគច្រើនគេតាំងកំហុសអញ្ចឹងណាអូនតាំង D អឺ OK តាំង AD ជាកន្លះបន្ទាត់ពុះនៃមុំ BAC មើលមុំគេមើលមិនអក្សរនៅកណ្ដាលគឺមុំហ្នឹងហើយណាអក្សរនៅកណ្ដាលបងអូនចង់សរសេរមុំចេះក៏បានឯកសារខ្លះគេសរសេរចេះណាដូចគ្នាណាអូនអឺអានេះសេរីចាស់ណាអូនសេរីចាស់គេសរសេរចេះណាបងប្អូនសេរីថ្មីរបស់យើងយើងសរសេរចេះណា OK ដូចគ្នាទេណាអឺជាកន្លំតពុះនៃមុំ ABC អឺស្រ័យបញ្ជាក់ដែល D ស្រ័យថៃគេអូនស្រ័យថា BD BD នៅលើ CD ស្មើជាមួយនឹង AB នៅលើ AC ណាលំហាត់ទាំងអស់ហ្នឹងបងសិតតែចាំអូសហើយណាបងគ្មានបានទៅបើកធ្វើអីមកព្រៀនបងទេណាបងព្រៀនតាមតែកំណត់បងទេណាពេលខ្លះទៅឃើញបងកែលំហាត់មកស្មិញចង់ទៀកខ្លះទេអូតាមតែមើលអត្រាកំណែមើលតែខ្វាច់ព្រៀនបងនៅលូនហ្នឹងតែបងចេះតែមិនវាមិនវា iPad ហ្នឹងចេះតែដាច់ដាច់ចឹងតាមដំណើរទៅអញ្ចឹងអូនគិតចេញចេញខ្លួនឯងជួយគិតឡាទៅនិយាយលេងតាអាយ៉ាបែកតិចជប់ដោះស្រោមចឹងធ្លាក់ហ្មងណាអូ iPhone បងតិចបងតោះទៅមុខទៀតសម្រាយហើយទ្រឹស្បត់អស់នឹងបងចាំអូសហើយណាប បងដកដកជាប់បងក្បាលបងអស់ហើយពេលបងទៅប្រឡងទៅអីបងមិនចាំបាច់ទៅរំលឹកដូចបងឯងទេបងឯងត្រូវរំលឹកឡើងវិញហើយបងសារបងវាមិនទាន់ដល់ចំណុចមួយដែលបងចង់បានទេណាបងត្រូវអភិវឌ្ឍខ្លួនបន្ថែមណាបងរៀនឲ្យច្រើនសម្រាប់ឲ្យច្រើនមួកឲ្យច្រើនណាបងពេលខ្លះបងបាក់ទឹកចិត្តប៉ុន្តែអ្វីដែលអាក្រក់បំផុតគឺបងបោះបង់កុំបាក់បាក់ទឹកចិត្តបាត់ទេប៉ុន្តែកុំបោះបង់ណាទៅមុខទៀតគង់ថ្ងៃណាមួយឯងអាចដូចដូចតាដូចដូចតែគេណាអូនវាគ្មានវីតាមីនអីទេគ្មានវីតាមីនប្រឡងជាប់គ្មានអីទេតែវាតែមិនប្រកាសថាយើងមិនអាចធ្វើបានយើងអាចធ្វើបានឲ្យតែយើងតាំងចិត្តធ្វើវាណាប្រឹងប្រែងអស់គ្នាក្លាមតពុះមុំមក A B C ក្លាមតពុះមុំអានេះដែងទៅណាត្រីកោណ ABC បងមើលត្រីកោណ ABC របស់នេះគឺជាជ្រុង A ហ្នឹងហើយអានេះគឺជាជ្រុង B អានេះគឺជាជ្រុង C អឺដាងអីគឺជាក្លាមតពុះនៃមុំពុះមុំ A នេះណាពុះមុំ A ដែល D គឺស្ថិតលើជ្រុង BC ហ្នឹងហើយគេឲ្យបង្ហាញថា BD នៅលើ CD ស្មើជាមួយនឹង AB នៅលើAC ណាលំហាត់ហ្នឹងក៏ធ្លាប់ចេញប្រទេសមួយដែរចាំបងកែឲ្យដូចជា2002តាមត្រីកោណកែងក៏ឲ្យកណនី x y ហ្នឹងអូខេឥឡូវបងអូនមើលហើយបងអូនត្រូវចាំអូនដើម្បីសង់រង្វង់ចរិតក្រៅត្រីកោណ ABC វាកើតចេញមកពីកន្លះបន្ទាត់ពុះមុំទាំង3ប្រសពគ្នាត្រង់ចំណុចមួយចំណុចនោះហៅថាផ្ចិតរង្វង់ចរិតក្រៅត្រីកោណ ABC បងអូនសង់កន្លះបន្ទាត់បងអានេះបងគាត់ថាមេរៀនក្រៅបន្ថែមទេបងអូនសង់កន្លះបន្ទាត់ពុះមុំទាំង3មកតបងបងអូនសង់តែ2បានហើយយើងបានមុំនេះស្មើមុំនេះទៀតអាមួយទៀតបងអូនគាត់ថាគូសមកឲ្យកាត់ចំអានេះមកវា auto ហើយមិនចាំបាច់សង់កន្លះបន្ទាត់ពុះមុំទេបងអូនគាត់ថាគូសអាកាត់អាឡែងហ្នឹងមកគឺ auto នេះវាណាចឹងកន្លែងហ្នឹងហើយគេឲ្យឈ្មោះថាចិត្តរង្វង់ចរិតក្រៅត្រីកោណ ABC ប្អូនដាក់ចុងអាស្រួចដៃឈាមរបស់ប្អូននៅលើកន្លែងនេះប្អូនពលិតខ្មៅដៃប្អូនឲ្យចំកំពូលអីនៅពេលដែលប្អូនគូសមកប្រកាសជាចេញរង្វង់ដែលកាត់តាមហ្នឹងហើយណាគេឲ្យឈ្មោះថាផ្ចិតរង្វង់ចរិតក្រៅត្រីកោណ ABC អាហ្នឹងផ្ចិតអាហ្នឹងបើសិនជាប្អូនចង់គូសរូបណាហ្នឹងហើយតែជាទូទៅដូចបង5ចឹងបងគូសរង្វង់មុនហើយចាំគូសត្រីកោណតាមក្រោយវាស្អាតជាងណាហើយចោះរង្វង់ផ្ចិតរង្វង់ចរិតក្នុងត្រីកោណ ABC វិញកាត់ចេញមកពីស្អីអូនអូសំទោសនេះយើងកន្លះបន្ទាត់ពុះមុំទាំង3ប្រសពភាពត្រង់ចំណុចមួយផ្ចិតរង្វង់ចរិតក្នុងត្រីកោណ ABC សំទោសណាច្រឡំមួយចរិតក្រៅចរិតក្នុងអូនណាមែនទេមើលអូនណាអាអានឹងចរិតក្នុងឯអូនណាអត់ទេអត់ទេសំទោសសំទោសនេះអូនណាក្លឹបអត់មើលទៅអញ្ចឹងអូនណាផ្ចិតវាអញ្ចឹងមកហ្នឹងឃើញទេស្អាតអញ្ចឹងណាអូខេដល់ពេលចរិតក្រៅកាត់ចេញមកពីអីគេអូនមានណាគេដឹងចរិតក្រៅកាត់ចេញមកពីអីគេប្រសពគ្នាត្រង់ចំណុចមួយអូននេះយើង មេយ៉ាត័រ បាទត្រឹមត្រូវណាមេយ៉ាទ័រហើយមេយ៉ាទ័រមានលក្ខណៈម៉េចអូនឈ្មោះវាមេយ៉ាទ័រគឺជាបន្ទាត់ម៉េចអូ iPhone មកបាច់ខ្ទេចអូនមើលអូនអាចស្វែងមិញអូនត្រឹមត្រូវអូនតែបងសុំហេតុផលតិចមើលមេយ៉ាទ័រឲ្យនិយមនៃមេយ៉ាទ័រតិចមក មេយ៉ាទ័រកង់ចំកណ្ដាលបន្ទាត់ បាទហ្នឹងហើយអូនមេយ៉ាទ័រគឺជាបន្អរគុណច្រើនណាស់បកែមេយ៉ាទ័រគឺជាបន្ទាត់ដែលគូសមកកាត់កែងចំពាក់កណ្ដាលវាមិនមែនគូសមកពីកំពូលទេប៉ុន្តែដូចបងនិយាយចឹងនៅក្នុងវាគ្មានវាមានករណីត្រីកោណខ្លះគូសមកចេញពីកំពូលតែម្ដងដូចត្រីកោណ ABC បើសិនជាត្រីកោណសាមញ្ញចឹងបងអូនគូសឧបមាថា D នៅកណ្ដាល D នៅកណ្ដាលបងអូនគូសមកកាត់កែងចំកណ្ដាលចឹងមកអ่ะអីទៀតអូនបន្ទាត់នេះមួយទៀតគូសកាត់កែងចំកណ្ដាលទៅវាប្រសពគ្នាត្រង់ចំណុចមួយទៅអាហ្នឹងចិត្តមុងចិត្តក្រោយតែបងខ្ជិលលឹកច្រើនតាមុខទៀតគាត់ចង់យកប៉ុណ្ណឹងអឹមបង្ហាញថា BD BD នៅលើ CD ស្មើ AB អូខេបងតាមមុំនេះជាមុំ x ភាសាយើងត្រូវប្រើតាមសបត់ស៊ីនណាអាល់ហ្វាក៏បានចឹងមុំឲ្យមុំនេះគឺមុំផាយដកអាល់ហ្វាមុំរៀបអតាមទ្រឹស្បត់ស៊ីនមិនបាត់មិនបានបងប្រើតាមទ្រឹស្បត់ស៊ីនកើតបងអូនទ្រឹស្បត់ស៊ីនបងអូនប្រើតាមត្រីកោណណាក៏បានដែរណាឲ្យត្រីកោណមិនច្បាច់តែត្រីកោណនោះមានរង្វង់អត់ទេចាំបងសួរថាត្រីកោណណាដែលមិនចរិតបងសួរម៉ាត់ចេះបងប្អូនណាសួរថាទ្រឹស្បត់ស៊ីននឹងបានចរិតក្នុងវងនេះអត់ចុះត្រីកោណណាដែលមិនចរិតក្នុងវងបងឯងសាក់គូរវងកើតកើតវាលើកឡើងតែ4ចំណុចណាអញ្ចឹងបានជាបងនិយាយថា4ចំណុចគេតែងតែឲ្យស្រែបញ្ជាក់ថាសង្ខិតនៅរង្វង់តែមួយព្រោះអីគេមិនអាចរកចិត្តវាបានទេឥឡូវចិត្តរង្វង់ចរិតក្រៅត្រីកោណអាផ្សេងបងរកបានរកបានហើយចុះបងអូនឯងអាចសក់បានបានអញ្ចឹងត្រីកោណមួយណាដែលមិនចរិតក្នុងវងអូនឯងដែលឃើញប្រធានតាស្រែបញ្ជាក់ថា3ចំណុចសន្ធិដ្ឋលើវងតែមួយអត់ដែលមាន បើរត់ត្រង់គ្នាវាមានតែបើ3ចំណុចសន្ធិដ្ឋមុំទៅមួយវាមិនដែលមានទេពុំមានខុសឲ្យប្រធាននោះបងនិយាយមកបងព្រាបបងចូលច្បាស់អញ្ចឹងអីយ៉ាឥឡូវគាត់មើលតាមទ្រឹស្ដីបត់ស៊ីនយើងប្រើតាមស្បត់ស៊ីនមកត្រីកោណមុនណាក៏ប្រើតាមស្បត់ស៊ីនបានអើត្រីកោណណាអើត្រីកោណចុះ4ចំណុចប្រើបានអត់បានទេប៉ុន្តែបងអាចបើសិនឧបមាថា4ចុចហ្នឹងទៅបងអាចគូចេះមកត្រីកោណនេះបងអាចប្រើបាននេះត្រីកោណនេះក៏បងអាចប្រើបានដែរបងគូសង្កត់ទ្រុងអញ្ចឹងមកអឺតាមទ្រឹស្ដីបត់ស៊ីនទ្រឹស្ដីបត់ស៊ីនបងសម្រាយហើយណាបងសម្រាយគឺបងដាក់តាមលម្អិតចឹងណាតាមបដោរួមមរូចឹងដូចអានេះចឹងបើបងអូនមិនបើបងអ្នករៀនមិនដឹងទេសម្រាប់នេះមុនទៅសម្រាប់នេះវល់ពេញហ្នឹងឡើយនេះអត់ដឹងថាត្រូវប្រាណាទៅណាទេណាបងសម្រាប់នេះហើយបានបងមកសម្រាយមេយ៉ានព្រោះបងដឹងថាមេយ៉ានវាកាត់ចេញមកពីការសម្រាយមួយនេះអីចឹងបានបងសម្រាយព្យាយាមឲ្យបងតាមបងអត់ទាន់ទៅយល់តាមតំណវាចឹងតាមទ្រឹស្ដីបត់អីគេអូនតាមទ្រឹស្ដីបត់ស៊ីនចំពោះត្រីកោណចំពោះដាក់ចំពោះហ្នឹងមកត្រីកោណអីគេអូនបងដាក់ជាមួយទី1បងដាក់ថាត្រីកោណ ABD បងអូនព្រឹបមើលត្រីកោណ ABD បងប្រើតាមអឺបើយើងចង់បាន BD យើងបាន BD នៅលើស៊ីនអីគេនៅលើស៊ីននេះប្រហែលថាស៊ីននេះគឺជាស៊ីនអាល់ហ្វាទៅអាមុំនេះគឺមុំអាល់ហ្វាដែរអញ្ចឹងប៉ាតាមទ្រឹស្ដីបត់ស៊ីនចំពោះត្រីកោណ ABD យើងមានអីគេយើងមាន BD ជ្រុងដែលទល់មុខនឹងមុំអីគឺស៊ីនហ្នឹងណាអូននេះកាលណាយើងយក BD ទល់ជ្រុងដែលជ្រុងឆោមមុំឆោមវាគឺ A ហ្នឹងហើយណានេះនេះអាមុំនេះណាគឺមុំអាតូចនេះអញ្ចឹងមានន័យថា BD នៅលើស៊ីនអាល់ហ្វាស្មើអីបងអូនចង់បានអីគេទៀតបងអូនចង់បាន A បងអូនចង់បានបងអូនមានបងមើលឡើងនេះមាន AB អញ្ចឹងបងទាញ AB ណាបងទាញ AB បងទាញ AB នៅលើស៊ីនគេស៊ីនផែកដល់អាល់ហ្វានេះណាទ្រឹស្ដីបត់ស៊ីនហ្នឹងបងសម្រាប់ហើយមើលឡាទៅអូនអើយអឺស៊ីនផែកដល់អាល់ហ្វាណាព្យាយាមទាំងអស់គ្នាស៊ីនផែកដល់អាល់ហ្វាដូច្នេះបងទាញរក AB អេអឺគេបងទាញរក BD សិនតើបានបងទាញរក BD នៅលើ AB អាជាន់មុំគ្នាអូនអានេះតាំងអាល់ហ្វាអានេះក៏តាំងអាល់ហ្វាគេបាច់អូយអញអូខេតានេះមុំនេះមុំ x បងអូនសំទោសជាមុំ x អានេះផែកដល់ x តាំងមុំជាន់គ្នាបាត់អឺយើងបានចម្រាស់គ្នាមកស្មើជាមួយនឹងស៊ីនអាល់ហ្វាស៊ីនមុំផែកដល់ x ស្មើស៊ីន x តំណាក់តំណងទី1ហ៎ដល់ពេលត្រីកោណអីគេត្រីកោណ ACD បើមើលត្រីកោណ ABC យើងចង់បានអីអូនយើងចង់បាន CD ណាអូនបងចង់បាន CD យើងទាញ CD មក CD នៅលើស៊ីនអាល់ហ្វាហ្នឹងហើយណាបងមើលតាមតែប្រធានហ្នឹងបងសម្រាប់បញ្ជាក់អចាំបានអីទៀតអូនយើងនៅខ្វះ AC យើងខ្វះ AC បងទាញ AC ផ្លឹបមកបងទាញ AC ប្រកាសជានៅលើស៊ីនអីគេអូនស៊ីន x ហ្នឹងហើយអញ្ចឹងនាំអីគេអូននេះចិត្តមើលនេះអត់យល់ទេណាអូនហេតុបាត់ស៊ីនផែកដល់ x ណាស៊ីនផែកដល់ x វាស្មើស៊ីន x ណាអូនអេហេតុអីបានស៊ីនផែកដល់ x ស្មើស៊ីន x បងអូនជំនួសតាមរូបមុនបងឲ្យក៏បានដែរបងបានស្មានជាបងអូននេះបងអូនយក a ស្មើផាយមកបងអូនយក b ស្មើ x មកស៊ីនផាយដល់ x ហើយអញ្ចឹងវាស្មើគេវាបងអូនជំនួសទៅប្រកាសជាចេញស៊ីន x ហើយឡើយហ្នឹងសម្រាប់ឲ្យខ្ទេចអូនេះពូតែចេះណានេះយើងអានេះបងកត់ច្រឡំទៀតនេះភ្លេចមើលអឺស៊ីន a កុស b ដកស៊ីន b កុស a ណាគេបងកត់ច្រឡំតាមវាសល់មិញភ្លេចកែអឺអានេះបងទាញរកអីគេអូនបងទាញរក CD នៅលើ AC បងអូនចម្រាស់គ្នាវិញមកតិចមើលអត់យល់ទៀតណាបងចម្រាស់ប្រភេទហ្នឹងអូនបងអូនមើលតំណត្រង់ទី1តំណត្រង់ទី2មើលដូចគ្នាផ្លឹបមានអីទៅបោណាសម័យតាមតែប្រធានគេសោះណាអញ្ចឹងតាម1និង2គេបានអីគេអូនអានេះស៊ីនអាល់ហ្វានៅលើស៊ីន x អានេះស៊ីនអាល់ហ្វានៅលើស៊ីនតម្លៃពីរនឹងដូចគ្នាយើងឲ្យអាអង្គខាងឆ្វេងស្មើអង្គខាងឆ្វេងមកនាំឲ្យ BD នៅលើ AB ស្មើជាមួយនឹង CD នៅលើ AC ឬមួយក៏បងអូនសាក់មូលនៅអីគេ BD នៅលើ CD ស្មើជាមួយនឹង AB នៅលើ AC បិទបាត់អត់នេះឃើញទេស្រួលគ្នាយើងអត់ស្រួលអត់មើលថននិមិត្តបងរៀនតែអញ្ចឹងបងបងរៀនតែអញ្ចឹងទៅតាមដំណើរ ជាស្រ័យបង បាទបាទបាទមក ជាស្រ័យសូមបញ្យល់មកទៀតបាទបងមិននឹងរវល់អត់បានមើល អូខេអូខេអូខេអត់ទេ មិននឹងរវល់ អត់ណណណបាទបាទបាទអីទេអត់អាម៉ារីណាឡាចេញត្រោពងរៀនរៀនគងយល់ទេគងគងឃើញចូលរៀនជាប់លាប់ដែរ យល់បង បាទបាទទ្រឹស្ដីបទកន្លះបន្ទាត់ពុះមុំនៅពេលដែលបងអូនចង់ប្រើតំណត្រងនឹងបងដាក់ឈ្មោះថាទិគេឲ្យឈ្មោះថាទ្រឹស្ដីបទកន្លះបន្ទាត់ពុះមុំណាឥឡូវបងសុំបញ្យល់ឡើងវិញដោយសារគាត់រវល់មិនណាសារគាត់ slow ចឹងណាគេមានត្រីកោណ ABC មានរង្វាស់ជ្រុងអានេះបងដឹងហើយបើសិនជាគេតាំង AD នេះគឺជាកន្លះបន្ទាត់ពុះនៃមុំ A បងអូនមើលមុំអក្សរនៅកណ្ដាលគឺមុំហ្នឹងហើយមុំ BAC មុំ BAC មុំអក្សរនៅកណ្ដាលមុំណាគឺអក្សរមុំហ្នឹងបងនឹងអត់ឲ្យទៀតណាដែល D គឺសន្លងជ្រុង BC ហ្នឹង D សន្លងជ្រុង BC គេឲ្យបង្ហាញថា BD នៅលើ CD ស្មើជាមួយនឹង AB នៅលើ AC ចេះហើយតំណងនេះណាបងចាំខ្ទេចអស់ហើយណាទ្រឹស្ដីបទហ្នឹងបងសឹងចាំសឹង 90% អូនណាទ្រឹស្ដីបទអាបងរៀនហើយនោះគឺបងចាំអស់ខ្ទេចអស់ហើយដោយសារអីបងសម្រាលឡើងខ្ទេចអស់ហើយមានអ្វីដែលបងមិនចាំទេអាទ្រឹស្ដីបទហ្នឹងហើយគូបាទបងបងនិយាយចឹងបងអន់ខ្លាំងអារឿងចងចាំហ្នឹងចាំបងរៀនភាសារៀនអត់សូវចេះតែបងនៅតែចាំបានគេដោយសារបងបងរៀនហើយរៀនទៀតរៀនហើយរៀនទៀតរៀនអត់ដេកវាមិនដែលយើងមិនអាចធ្វើបានសំខាន់យើងចិត្តយើងមិនះវាថាយើងចង់ឈ្នះវាអត់អញ្ចឹងវាគ្មានមុនអាគមអីទេណាបងប្រឹងប្រែងអស់គ្នាណាណោះអូខេគេឲ្យបង្ហាញថាត្រង់បែបនេះតមកទៀតបងតាងបងមើលកាលណាមុំពីរនេះស្មើគ្នាបងតាងមុំនេះគឺជាមុំអាល់ហ្វាចឹងមុំនេះគឺមុំអាល់ហ្វាដែរឬមួយក៏មុំ A លើ2អានេះក៏មុំ A លើ2បងតាងមកតាងទៅស្អីបងចាំបងតាងមុំនេះទៀតគឺមុំកាបងតាងវាជាមុំ x អញ្ចឹងមុំនេះគឺជាមុំរៀបអញ្ចឹងមុំមុំអានេះគឺជាមុំផាយដក x ណាមុំនេះមុំ x អញ្ចឹងមុំនេះគឺមុំផាយដក x ឃើញទេអអញ្ចឹងបងប្រើតាមទ្រឹស្ដីបទស៊ីនណាទ្រឹស្ដីបទស៊ីនស្មើឲ្យហើយហើយណាតាមទ្រឹស្ដីបទស៊ីនបងប្រើតាមត្រីកោណនេះផងនិងត្រីកោណនេះផងអញ្ចឹងហើយបានជាបងដាក់ថាតាមទ្រឹស្ដីបទស៊ីនចំពោះចំពោះស្អីត្រីកោណ ABD បងអូនពិនិត្យមើលត្រីកោណ ABD បើសិនជាសំខាន់យើងមើលប្រធានឲ្យយល់យើងមាន BD បងទាញ BD ផ្លឹប BD ឃើញបងទាញ BD BD នៅលើស៊ីនអាល់ហ្វាយរួមមុំអីជ្រុងជ្រុងវាទល់ហ្នឹងហើយបងត្រូវចាំណាអញ្ចឹងបើសិនជាបងចង់បាន BD មុំដែលទល់ហ្នឹងគឺមុំអាល់ហ្វានេះអញ្ចឹង BD នៅលើស៊ីនអាល់ហ្វាយើងចង់បានអីទៀតបងចង់បាន AB បងចង់បាន AB នេះអញ្ចឹងមុំមួយវាគឺមុំនេះអញ្ចឹងយើងចង់បាន AB បងទាញថាស្មើជាមួយនឹង AB នៅលើស៊ីននេះគេអូនស៊ីននៃមុំផាយដក x អេបងដាក់ស្មើ 2e បានទេបានបានតាតែតែយើងចង់ប្រាំអត់យើងអត់ប្រាំហ្នឹងដែល e វាគឺជាកម្មរង្វង់ចរិតក្រៅត្រីកោណហ្នឹងហើយមិនចឹងកាញ់ស្បត់ស៊ីនយើងស្មើ 2e ទៀតដែល e ហ្នឹងគឺជាកម្មរង្វង់ចរិតក្រៅត្រីកោណហ្នឹងហើយហើយចុះអានេះវិញបងដាក់ថាស្មើ 2e 2e បានទេអត់បានទេបងដាក់ 2e អងមកណាព្រោះកម្មវាគឺខុសគ្នាអានេះកម្មវាគឺមួយទៅអានេះកម្មវាមួយទៀតទៅបងចង់ដាក់ 2e ដាក់ទៅមាននឹងថៃតែយើងមិនបាច់ប្រើទេដោយសារយើងអត់ត្រូវប្រើការវាផងណាបងទាញ B ឥឡូវបងទាញរក BD នៅលើ AB បងអូនចម្រាស់គ្នាមកអានេះមករុញមកក្រោមអានេះបងអូនរុញទៅលើវិញទៅអញ្ចឹងយើងបាន BD នៅលើ AB ស្មើជាមួយនឹង sin alpha នៅលើ sin x តំណតំណងទី1ដល់ពេលត្រីកោណនេះដូចគ្នាដែរអូនត្រីកោណនេះគឺដូចគ្នាដែរបងចង់បានអីគេបងចង់បានអីគេ CD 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 នៅលើ sin alpha CD នៅលើ sin alpha ចង់បានអីទៀតចង់បាន AC បងទាញ AC នៅលើ sin x ស្មើជាមួយ AC នៅលើ sin x ចឹងចំណាំដូចបងប្អូនចំណាំមកអានេះរុញទៅលើអានេះរុញមកក្រោមវិញមកចឹងយើងបាន CD នៅលើ AC CD នៅលើ AC ស្មើជាមួយនឹង sin alpha មិញយើងរុញទៅលើនៅលើ sin x នៅដែលត្រាក់ត្រង់ទី2អានេះបងអូនមើលត្រាក់ត្រង់មួយនេះពីរទៀតដូចគ្នាកូនសិស្សទាំងអស់គ្នាដូចគ្នាមិនចឹង sin alpha នៅលើ sin x sin alpha នៅលើ sin x ដូច្នេះគឺបងអូនឲ្យត្រាក់ត្រង់ទី1ត្រាក់ត្រង់ទី2ស្មើគ្នាអញ្ចឹងគឺបងអូននឹងទទួលបាន BD នៅលើ AB BD នៅលើ AB ស្មើជាមួយនឹង CD នៅលើ AC នេះណាបងមើលចឹងបងមើលពិតបាត់យល់នៅអូន យល់បងយល់អរគុណ អូខេតោះទៅមុខទៀតមុខទៀតមុខទៀតបិទច្រើនពេកនេះប្រសិនចោះយើងដាក់អនុវត្តអនុវត្តមួយមើលអឺដូចនេះ BD នៅលើ CD វាគង់តែមានថ្ងៃដល់ឯងធ្វើបានណាទាំងអស់គ្នាហ្នឹងគង់ជឿថាធ្វើបានណាមិនដឹងមិនដឹងធ្លាក់លើប្អូនមួយណាទេវាសំខាន់លើការព្យាយាមរបស់ប្អូនហើយវាមិនសំខាន់លើបងទេទី10អីអូនអាទី11ហ្នឹងការបងបងរៀនគូនៅទី10បងរៀនគូនៅទី10អឺគ្រូនោះថាយីមសល់ពេលវេលាចាំឲ្យឃើញផ្កាប៉ុណ្ណឹងដឹងថាជាប់ហ៎ផ្លេចតែខ្លួនអូនឯងដឹងឯងប្រឡងបាត់ចាំថាពេលវេលាវាលឿនណាប្រកំប្រងប្រែងអូខេទ្រឹស្បត់យើងបានប៉ុណ្ណឹងដែរយើងនៅទៅមុខទៀតតែឥឡូវសូមដាក់លំហាត់អនុវត្តមួយណានេះយើងបាននេះយើងដាក់លំហាត់អនុវត្តមួយចាំមើលមិនលឺសលេងហ្នឹងកូនសិស្សអាបងបងបើក record ហ្នឹងមិញ record មករំខានគ្នាយើងណាមករំខានគ្នាយើងចាំពេលមានចង្អុលចាំបើកហេលំហាត់ហ្នឹងយកពីប្រទេសមកទេគាត់ថាបងធ្លាប់កែមកស្អាតចាំមើលបងរកធាននឹងសភៅប្រទេសបងនៅណានេះបាត់អស់លីងអោណាខានស្រាវជ្រាវយើងចាំតិចបងសុំរកប្រធានណាបងដាក់ប្រធានប្រទេសមួយណាអឺនេះប្រទេស2002ណា2002ចឹងទៅយកឡើងទូកអស់ណាហើយរូបមន្តផ្ទៃក្លាផ្ទៃអីគឺត្រូវតែចាំណាអូនបងកែឲ្យទាំងអស់នេះអឹមគេមានត្រីកោណត្រីកោណ ABC ជាត្រីកោណកែងត្រង់ B ហើយលំហាត់ប្រទេស2002ណានេះប្រទេស2002ណាបងមើលគេលោកបងអូនមើលមិនយល់តាមទិសបត់ក្រាមតតពុះមុំបងនៅទី10បងមើលមិនយល់ដែរតោះតែមើលទិសបត់នឹងសិនអឺទឹក ABC អឺជាត្រីកោណកែងត្រង់ B ចាំមើលសាកតេស្តតិចមើលគេគិតចេញជាត្រីកោណកែងកែងដាក់តាមពីទីកើបានអឺត្រីកោណកែងកែឲ្យក៏បានដែរមិនអីទេជាត្រីកោណកែងត្រង់ B ណាអាកែងត្រង់ B មាន CI ជាកន្លះបន្ទាត់ពុះនៃមុំ C ពុះនៃមុំ C អឺបើបើ BI ស្មើ1 CI BC ស្មើ3គេឲ្យ BI ស្មើ1 BC ស្មើ3អូសង់ទីម៉ែត្រផងសង់ទីម៉ែត្រ BC ស្មើជាមួយនឹងអឺ3សង់ទីម៉ែត្រតាង A អីប្រធានប្រទេសនឹងវល់វល់មកយ៉ាងណាតាំង AI មកតាំង AL អតាំង AI ស្មើ x AC ស្មើ y គណនា x និង y មកស្មើឲ្យមួយមួយណាដល់មកស្រាយមកអូនមកស្រាយត្រីកោណ ABC គឺជាត្រីកោណអានេះប្រទេស2002ណាអូនមកដាក់តិចតិចឲ្យយកទៅកត់ទុកមើលណាប្រទេស2002នៅពេលដែលបងធ្វើលំហាត់ធ្វើអីបងតែងតែអញ្ចឹងដើម្បីងាយងាយមើលថានឹងនៅប្រទេស2000ម៉ានណាគីឡូកាលណាយើងមើលអត់យងទៅយើងទៅបើកមើលអត្រាកំណែអញ្ចឹងអូនអឺត្រីកោណ ABC គឺជាត្រីកោណកែងត្រង់ B ទូត្រីកោណកែងត្រង់ B ផ្លឹបបងអីយ៉ាខ្វល់អីច្រើនមិនអញ្ចឹងអូនផ្លឹបកែងត្រង់ B យ៉ាងមកអានេះដាក់ A មកអានេះដាក់ C មកអោះអីទៀតអូន អឺ CI គឺជាកន្លះបន្ទាត់ពុះនៃមុំ C CI កន្លះបន្ទាត់ពុះមុំវាញែកមុំនឹងជាពីរប៉ុនគ្នាហើយផ្លឹបអញ្ចឹងមកអូនមានអីទៅវ៉ាក់តែបាត់ថោនេះមានតែវាស្រួលជាងពេកទៅពេលខ្លះណាអឺ CI ណាយើងតែអីគេអូន BI ស្មើ1 BC ស្មើ3អឺ AI ស្មើ x AC ស្មើ Y អកែគេនេះ x y អូនណាកន្លែងឃើញឆ្លើយមកនេះហើយទេអូនបងមើលអញ្ចេះទ្រឹស្ដីក្លាមទាត់ពុះមុំមកយើងមិញ BD នៅលើ CD ស្មើជាមួយនឹង AB នៅលើ AC ណាជំនាញទី1បងដាក់អញ្ចឹងមកឲ្យតែមានអាពុំត្រាក់ត្រង់ x y បងដាក់មកតាមបប្រទេសគេដើរតាមពីតកមុនតាមបងចាំណាទ្រឹស្ដីបត់មុនធ្វើណាមុនក៏បានដែរកន្លះបន្ទាត់ពុះមុំយើងមានអីគេអូនយើងមាន BD នៅលើ CD BD នៅលើ CD ស្មើគេអូនស្មើជាមួយនឹងប្រមើលនេះ AB នៅលើ AC AB នៅលើ AC AB នៅលើ AC ណាឃើញបងនិយាយរូបភាពផ្សេងតែនេះផ្សេងដោយសារតែដើម្បីបងអូនមើលយល់សរសេរផ្សេងអីផ្សេងឈួតបង AI ស្មើ x អឺ BC ស្មើប៉ុន្មាន BC ស្មើ3 AC របស់យើងគឺ Y អញ្ចឹងបងទាញរកអឺទាញរកអីក៏បានដែរទាញរក Y ស្មើជាមួយនឹង 3x តំណាក់តំណងទី1ប៉ុន្តែមិនទីអូនត្រីកោណកែងតាមត្រីកោណកែង ABC កែងត្រង់ C កែងត្រង់ C ចឹងនាំឲ្យគេអូននាំឲ្យគេទទួលបាន AC ការ៉េស្មើជាមួយនឹង BC ការ៉េទ្រឹស្ដីបត់ពីតហ្គណាបូកជាមួយនឹង AB ការ៉េទ្រឹស្ដីបត់ពីតហ្គនេះបងស្រាយឲ្យទី9បងអាចដូចបងរកផលដែរទៅមើលមើល AC ការ៉េស្មើជាមួយនឹង BC ការ៉េបូក AB ការ៉េ AC គឺ Y ការ៉េ BC របស់យើងគឺ3ការ៉េបូកឲ្យ x បូក1លើកជាការ៉េព្រោះ AB มันស្មើនឹង x បូក1ហើយចុះ y របស់យើងអូន y របស់យើងស្មើ 3x 3x លើកជាការ៉េស្មើ9បូកឲ្យ x ការ៉េបូក 2x បូក1បងអូននឹងទទួលបាន 8x ការ៉េដក 2x ដក10ស្មើ0បងអូននឹងទទួលបាន 4x ការ៉េដក x ដក5ស្មើ0អឺដូចជា a ដក b អូន a ដក b បូក c ស្មើ1ហ៎យើង a ស្មើ4ដកអានេះវា5អញ្ចឹងនាំឲ្យ x ដក1ជាកតាវាមាន x ដក1ណាអញ្ចឹង x ស្មើ1ចឹងបងចាប់បាទបាន 4x ការ៉េបូកឲ្យ 4x បងដាក់ដក 5x ដក5បងទុកនៅដែរដូចដើមវិញអូន 4x ដក 5x ចេញដក x 5 5 4x ក្រេ1ទេអានឹងវិធីសាស្ត្របែកតួកដាលណាបងចាប់ 4x ជាកតានៅសល់ x បូក1នេះណាគាត់ដោះស្រាយមិនកាត់លើក្រេទី2បងដើរតាមពីទឹក data ក៏បានដែរបងវាខ្ជិលតាម data អីចឹងចឹងបងបាន x បូក1ជាកតា a បូក b បូក c ស្មើដក1មួយទៀតស្មើ c លើ a អូនប៉ែមកចឹង x ស្មើដក1 x មួយទៀតស្មើជាមួយនឹងដក c លើ a បាន5លើ4សង់ទីម៉ែត្រអីតូចជាង0មិនយកទេចឹងនាំឲ្យ y ដែលស្មើជាមួយនឹង 3x មិញនេះចឹងវាមិនស្មើ3គុណឲ្យ5នៅលើ4វាស្មើជាមួយនឹង15នៅលើ4សង់ទីម៉ែត្រដូចនេះ x ស្មើ5នៅលើ4នឹងប្រទេស2002នោះ y ស្មើ15នៅលើ4សង់ទីម៉ែត្រផងនេះយើងណាអូនឯងទៅលឹប OK មកកូនសិស្សអូនណាអូនទាំងអស់គ្នា បង គាត់ ក្រែងអានោះកែងត្រង់ B បង បាទបងដាក់កែងត្រង់ B។